បាទសួស្តីបងប្អូនអរគ្នាបាទសម្រាប់វីដេអូមួយនេះបាទខ្ញុំនឹងធ្វើការបង្ហាញបាទទៅកាន់បងប្អូនអរគ្នាបាទពីរបៀបនៃការរកលុយបាទជាមួយនឹង app មួយដែលមានឈ្មោះថា Honeygain បាទសម្រាប់ app មួយនេះគឺបងប្អូនអរគ្នាគ្រាន់តែធ្វើការបើកអ៊ីនធឺណិតចោលតែប៉ុណ្ណោះគឺបងប្អូនអរគ្នានឹងទទួលបានទឹកប្រាក់ត្រឡប់មកវិញអញ្ចឹងសម្រាប់សប្តាហ៍ថ្ងៃនេះមិនថាតែបងប្អូនអរគ្នាទេបាទសំបីតែខ្ញុំក៏អញ្ចឹងដែរបាទគឺខ្ញុំបើកអ៊ីនធឺណិតចោលគឺ24ម៉ោងលើ24ម៉ោងហើយអញ្ចឹងដើម្បីកុំឲ្យខាតក្នុងការបើកអ៊ីនធឺណិតចោលរបស់យើងនេះគឺបងប្អូនអរគ្នាក៏អាចធ្វើការលេងបាទជាមួយនឹង app មួយជាមួយខ្ញុំទាំងអស់គ្នាតែម្ដងដោយគ្រាន់តែបងប្អូនអរគ្នាធ្វើការចុះឈ្មោះតែប៉ុណ្ណោះអូខេអញ្ចឹងបងប្អូនអរគ្នាសម្រាប់ app មួយនេះខ្ញុំសូមបញ្ជាក់ដែរគឺយើងធ្វើការដកលុយចូលទៅក្នុងគណនី PayPal បាទទី1គឺយើងដកលុយចូលទៅក្នុងគណនី PayPal ហើយគណនី PayPal ក៏យើងអាចធ្វើការដកលុយយកមកចាយនៅក្នុងស្រុកខ្មែរយើងបានដែរអញ្ចឹងបើសិនជាបងប្អូនអរគ្នាធ្លាប់តាមដានទស្សនាវីដេអូរបស់ខ្ញុំពីមុនមកបងប្អូនអរគ្នាប្រហែលជាដឹងហើយបាទសម្រាប់របៀបនៃការដកលុយចេញពីគណនី PayPal ចូលទៅក្នុងគណនីវិញ ABA True Money នេះគឺខ្ញុំបានធ្វើការបង្ហាញរួចរាល់អស់ហើយអូខេអញ្ចឹងបងប្អូនអរគ្នាលក្ខណៈសំខាន់របស់ app មួយនេះបើសិនជាបងប្អូនអរគ្នាធ្វើការចុះឈ្មោះហើយបងប្អូនអរគ្នាធ្វើការបំពេញលេខកូដអ្នកណែនាំបងប្អូនអរគ្នានឹងទទួលបានទឹកប្រាក់$5ភ្លាមតែម្ដងប៉ុន្តែបើសិនជាបងប្អូនអរគ្នាធ្វើការចុះឈ្មោះដោយខ្លួនឯងគឺបងប្អូនអរគ្នានឹងមិនទទួលបានទឹកប្រាក់ទេនេះចង់មិនចង់ក៏បងប្អូនអរគ្នាត្រូវតែធ្វើការចុះឈ្មោះតាម link ហើយក៏ត្រូវតែបំពេញលេខកូដអ្នកដទៃដែរអូខេអញ្ចឹងបងប្អូនអរគ្នាបើសិនជាបងប្អូនអរគ្នាបានតាមដានទស្សនានៅវីដេអូរបស់ខ្ញុំហើយបងប្អូនអរគ្នាគ្រាន់តែធ្វើការចុចនៅត្រង់ចំណុចនេះបាទចុចក្រោមណាអូខេអញ្ចឹងបើសិនជាបងប្អូនអរគ្នាមានបំណងចង់រកលុយជាមួយ app នេះបងប្អូនអរគ្នាធ្វើការចុះឈ្មោះដោយគ្រាន់តែមើលវីដេអូរបស់ខ្ញុំមកខ្ញុំនឹងធ្វើការបញ្ចូលប្រាប់បងប្អូនអរគ្នាពីដើមរហូតដល់ចប់តែម្ដងបាទធានាថាបងប្អូនអរគ្នានឹងយល់ពីរបៀបនៃការចុះឈ្មោះអូខេអញ្ចឹងដូចខ្ញុំបានបញ្ជាក់អញ្ចឹងបងប្អូនអរគ្នាត្រូវនៅពេលដែលមើលវីដេអូរបស់ខ្ញុំហើយត្រូវចុចនៅត្រង់ចំណុចនេះបាទសញ្ញាព្រួយបានចុចក្រោមបន្តមកបងប្អូនអរគ្នានឹងឃើញ link នៅខាងក្រោមបាទដែលខ្ញុំបានដាក់ថាបាទចុះឈ្មោះនេះបងប្អូនអរគ្នាចុចលើ link ដើម្បីចុះឈ្មោះដើម្បីទទួលបានទឹកប្រាក់ចំនួន$5នេះអូខេឥឡូវបងប្អូនអរគ្នាចុចលើនឹងមកបាទនៅពេលដែលបងប្អូនអរគ្នាចុចនៅលើ link របស់ខ្ញុំហើយគឺវានឹងលោតទម្រង់មកបែបនេះប៉ុន្តែដោយសារតែទូរស័ព្ទដៃរបស់ខ្ញុំនឹងវាមាន browser ច្រើនអញ្ចឹងហើយគឺវានឹងលោតនៅជំរើសណាមួយឲ្យយើងធ្វើការជ្រើសរើសប៉ុន្តែបើសិនជាទូរស័ព្ទដៃរបស់បងប្អូនអរគ្នាមានតែ browser តែមួយទេអញ្ចឹងបងប្អូនអរគ្នាវានឹងចូលទៅអូតូផ្ទាល់តែម្ដងអានេះខ្ញុំសូមបង្ហាញសិនបើសិនជាមានបងប្អូនណាដែលគាត់ប្រើ browser ច្រើនណាគឺវានឹងលោតទម្រង់មកបែបនេះហើយមកអូខេអញ្ចឹងយើងចុចមកយើងរើស browser ណាមួយអូខេអញ្ចឹងសម្រាប់ខ្ញុំនឹងយក browser Chrome បើសិនបងប្អូនគ្នារើស browser ណាមួយក៏បានដែរអូខេខ្ញុំចុចលើនេះបាទបន្ទាប់មកគឺវានឹងនាំបងប្អូនអរគ្នានឹងចូលមកក្នុងទម្រង់បែបនេះបងប្អូនអរគ្នាប្រហែលជាឃើញហើយបាទនេះគឺចំនួន$5ភ្លាមតែម្ដងបាទ claim យកយើងអាចចុចលើ claim now នេះមកគឺយើងនឹងទទួលបាន$5អូខេអញ្ចឹងបងប្អូនគ្នាអាចធ្វើការចុចលើ claim now នេះក៏បានដែរបាទចុចលើនឹងមកអូខេបន្ទាប់ពីបងប្អូនគ្នាធ្វើការចុចត្រង់ចំណុចនេះរួចហើយបាទអញ្ចឹងបងប្អូនគ្នាគ្រាន់តែធ្វើការចុចពីអូខេមកបាទបន្ទាប់ពីដល់ចំណុចត្រង់នេះបងប្អូនអរគ្នាប្រហែលជាឃើញបាទខាងលើគឺ email បាទខាងក្រោមគឺជា password អញ្ចឹងមុននឹងបងប្អូនអរគ្នាធ្វើការចុះឈ្មោះជាមួយនឹងHoneygain នេះបងប្អូនអរគ្នាគឺត្រូវតែមានគណនី Gmail មួយសិនណាដើម្បីធ្វើការចុះឈ្មោះជាមួយនឹងHoneygainមួយនេះអូខេអញ្ចឹងបងប្អូនអរគ្នាអញ្ចឹងឥឡូវយើងធ្វើការបំពេញ email ខាងក្រោមគឺជា password បាទ email password នេះគឺជា email password របស់ Gmail ដែលយើងធ្វើការបង្កើតវារួចរាល់អស់ហើយអូខេអញ្ចឹងឥឡូវខ្ញុំសូមធ្វើការបំពេញវាសិនបាទអញ្ចឹងបងប្អូនគ្នាធ្វើការរងចាំតិចសិនបាទបងប្អូនគ្នាបាទឥឡូវនេះខ្ញុំបានធ្វើការបំពេញ email និង password រួចហើយអញ្ចឹងជំរើសដែលបងប្អូនគ្នាត្រូវធ្វើមួយទៀតហ្នឹងគឺបងប្អូនគ្នាត្រូវចុចនៅខាងក្រោមនេះបាទ I want to នេះអញ្ចឹងបងប្អូនគ្នាត្រូវចុចខាងក្រោមហ្នឹងដើម្បីធ្វើការបំពេញបាទនៅលេខកូដរបស់អ្នកណែនាំអូខេអញ្ចឹងសម្រាប់លេខកូដរបស់ខ្ញុំគឺខ្ញុំបានធ្វើការដាក់នៅលើអេក្រង់នៃទូរស័ព្ទដៃនេះរួចហើយអញ្ចឹងបងប្អូនគ្នាក៏អាចយកមកដាក់បានដែរអូខេអញ្ចឹងយើងចុចលើពាក្យហ្នឹងមកបាទដល់ពេលដែលយើងចុចមកគឺវានឹងនេះចូលមកទម្រង់នេះឃើញទេគឺវានឹងឲ្យបងប្អូនគ្នាធ្វើការបំពេញបាទនៅលេខកូដអ្នកណែនាំតែម្ដងអូខេអញ្ចឹងឥឡូវត្រង់ចំណុចនេះខ្ញុំសូមធ្វើការបំពេញវាឲ្យរួចរាល់ឲ្យសិនបាទ អូ
អូខេអញ្ចឹងបងប្អូនគ្នាបាទបើសិនជាបងប្អូនគ្នាធ្វើការបំពេញលេខកូដអ្នកណែនាំនេះវាបានត្រឹមត្រូវគឺវានឹងលោតសញ្ញា tick ហើយវាដាក់ referral ប៉ុន្តែបើសិនជាបងប្អូនគ្នាធ្វើការបំពេញវាខុសគឺវាមិនលោតទម្រង់បែបនេះទេគឺវាចេញបន្ទាត់ក្រហមតែម្ដងអូខេអញ្ចឹងបងប្អូនគ្នាយើងធ្វើការបំពេញវារួចរាល់អស់ហើយនៅក្នុង step នេះអញ្ចឹងបងប្អូនគ្នាគ្រាន់តែចុចនៅលើពាក្យថា sign up នៅខាងក្រោមនេះបាទអញ្ចឹងយើងចុចលើពាក្យថា sign up មកអូខេអញ្ចឹងបងប្អូនគ្នាបាទឥឡូវយើងធ្វើការ save វាទុកមកក៏បានឬក៏មិន save ក៏បានដែរនេះសំខាន់លើបងប្អូនគ្នាទេអូខេអញ្ចឹងសម្រាប់ខ្ញុំចុច save តែម្ដងអូខេបងប្អូនគ្នាបាទនេះគឺជាចំនួនទឹកប្រាក់បាទចំនួន$5ដែលបងប្អូនគ្នាបានធ្វើការចុះឈ្មោះតាម link របស់គេឬក៏ដាក់លេខកូដរបស់អ្នកណែនាំបាទអូខេអញ្ចឹងបងប្អូនគ្នាបាទអញ្ចឹងយើងធ្វើការនេះយើងបន្តមកគឺយើងធ្វើការ confirm បាទសម្រាប់ email សិនអូខេអញ្ចឹងយើងធ្វើការចុច confirm នៅត្រង់ចំណុចនេះហើយបន្តមកយើងត្រូវចូលទៅក្នុង email របស់យើងអូខេអញ្ចឹងយើងចុចមកបាទ confirm email បាទយើងចុចមកនេះឃើញទេបាទ email បាទ confirm send បាទអញ្ចឹងយើងវាឲ្យយើងទៅចូលទៅក្នុង Gmail របស់យើងអូខេអញ្ចឹងយើងត្រឡប់ចូលទៅក្នុង Gmail របស់យើងសិនដើម្បីធ្វើការ verify វារួចរាល់បាទអូខេអញ្ចឹងបងប្អូនគ្នាបាទនេះគឺយើងចូលមកក្នុង Gmail របស់យើងមកគឺវានឹងឃើញទម្រង់បែបនេះបាទនេះគឺដែរ Honeygain team អូខេអញ្ចឹងយើងចុចនៅលើនឹងមកបាទបន្ទាប់មកទៀតបងប្អូនគ្នាធ្វើការ scroll ឡើងមកលើតិចមកបងប្អូនគ្នានឹងឃើញពាក្យថា verify email អូខេអញ្ចឹងយើងចុចនៅលើនឹងមកបាទអញ្ចឹងយើងចុចជ្រើសរើសនៅ browser ណាមួយដែលបងប្អូនគ្នាបានធ្វើការចូលណាអូខេយើងចុចមកនេះបងប្អូនគ្នាឃើញទេយើងធ្វើការ confirm វារួចរាល់អស់ហើយបាទរួចរាល់អស់ហើយអូខេអញ្ចឹងយើងចុច OK ម្ដងទៀតមកបាទហើយឥឡូវនេះបងប្អូនគ្នាគឺយើងបានធ្វើការចុះឈ្មោះរួចរាល់អស់ហើយបាទអញ្ចឹងយើងត្រូវធ្វើការ download វាទៀតបាទយើងត្រូវធ្វើការដំឡើង app របស់វាសិនប៉ុន្តែខ្ញុំសូមបញ្ជាក់ថាសម្រាប់ app នេះគឺវាមិនមែនជា app មួយដែលយើងធ្វើការ download តាម Play Store បានទេបាទគឺយើង download តាមជាលក្ខណៈ file APK អញ្ចឹងណាអូខេឥឡូវខ្ញុំនឹងធ្វើការបញ្ចូលប្រាប់បងប្អូនគ្នាបន្ថែមទៀតសម្រាប់ការបើកអ៊ីនធឺណិតបើកអីហ្នឹងប៉ុន្តែឥឡូវខ្ញុំសូមបង្ហាញបងប្អូនគ្នាពីវិធីនៃការដំឡើង app នេះមួយសិនបាទអូខេអញ្ចឹងយើងក៏លេខមកមើលខាងលើបាទគឺវា support ជាមួយនឹងកុំព្យូទ័របាទទូរស័ព្ទដៃ iPhone និងទូរស័ព្ទដៃ Android អូខេអញ្ចឹងសម្រាប់បងប្អូនគ្នាដែលប្រើលើកុំព្យូទ័របងប្អូនគ្នាអាចចុចនៅត្រង់ចំណុចនេះបាទសម្រាប់ទូរស័ព្ទដៃ iOS គឺ iPhone ហ្នឹងហើយគឺយើងចុចចំណុចកណ្ដាលបាទសម្រាប់ទូរស័ព្ទដៃ Android បាទពពួក Samsung ពពួក Oppo ឬ Huawei អីគឺយើងចុចត្រង់ចំណុចនេះបាទអូខេអញ្ចឹងយើងចុចមកដើម្បីធ្វើការដំឡើងបាទយើងចុចមកហើយបន្តមកនេះបងប្អូនគ្នាយើងចុចលើពាក្យថាយល់ព្រមខាងក្រោមនេះបាទអូខេឥឡូវគឺវាកំពុងតែធ្វើការដំឡើងអញ្ចឹងយើងចុចលើពាក្យថាបើកមកបាទអញ្ចឹងគេសួរយើងថាតើអ្នកចង់ដំឡើងកម្មវិធីនេះដែរទេអូខេអញ្ចឹងយើងចុចពាក្យថាដំឡើងមកអូខេឥឡូវគឺគេកំពុងតែដំឡើងហើយបាទគឺកំពុងតែដំឡើងហើយអូខេអញ្ចឹងបងប្អូនគ្នាអាចចុចលើពាក្យថាបើកក៏បានឬក៏ចុចលើពាក្យថារួចរាល់ក៏បានដែរអូខេអញ្ចឹងសម្រាប់ខ្ញុំចុចលើពាក្យថារួចរាល់អូខេអញ្ចឹងខ្ញុំបែកថយក្រោយបងប្អូនគ្នាយើងចុចថយក្រោយមកអូខេអញ្ចឹងយើងទៅរើសបាទទៅមើល app ដែលយើងធ្វើការដំឡើងនេះបងប្អូនគ្នានេះបាទ Honeygain អូខេអញ្ចឹងយើងចុចលើពាក្យ Honeygain ហ្នឹងមកបាទ app ហ្នឹងមកបាទឥឡូវគឺវាកំពុងតែដំណើរការចូលហើយអូខេឥឡូវយើងចូលមកដល់ទម្រង់បែបនេះហើយបងប្អូនគ្នាប្រហែលជាឃើញបាទនេះគឺចូលមក team មកគេហើយអូខេអញ្ចឹងយើងចុចនៅលើពាក្យថាបាទ I agree បាទអញ្ចឹងយើងចុចមកបាទ I agree បន្ទាប់មកបងប្អូនគ្នាក៏អាចចុចនៅលើពាក្យថា skip នេះមកបាទចុចនៅខាងក្រោមនេះក៏បានដែរអូខេឥឡូវមកដល់ចំណុចនេះគឺជាកន្លែងដែលយើងធ្វើការកំណត់នៅចំនួនមេណាបាទដើម្បីទទួលបានទឹកប្រាក់អូខេអញ្ចឹងយើងចុចលើពាក្យនេះមកយើងចុចបើកនេះមកបាទយើងអាចបើកត្រង់ចំណុចនេះមកបាទនេះគឺបងប្អូនគ្នាគឺយើងអាចធ្វើការរើសបាទរើសទំហំវាណាទំហំបាទអានេះគឺជា 5G ហីបាទគឺ 5G គឺវាគិតតាមទំហំបាទអញ្ចឹងបងប្អូនគ្នាបាទសម្រាប់កន្លែងនេះគឺវាកំណត់រយៈពេល1ខែណាតើយើងប្រើប្រមាណ G អូខេអញ្ចឹងយើងអាចដាក់ 20G មកឬក៏បងប្អូនគ្នាដាក់ប្រមាណក៏បានដែរសម្រាប់សំខាន់គឺបងប្អូនគ្នានឹងប្រើជាលក្ខណៈWi-Fi ឬក៏អ៊ីនធឺណិតតែប៉ុណ្ណោះអូខេឥឡូវខ្ញុំសូមដាក់ទំហំរៀងធំតិចទៅបាទតើវាយ៉ាងម៉េចអូខេបន្ទាប់មកយើងខាងនេះគឺយើងចុចបើកដែរមក
បើកវាណាអូខេអញ្ចឹងបន្ទាប់ពីយើងធ្វើការកំណត់វារួចរាល់អស់ហើយអូខេអញ្ចឹងយើងចុចលើពាក្យដាននៅខាងក្រោមនេះបាទអូខេអញ្ចឹងបងប្អូនអរគ្នាឥឡូវយើងធ្វើការចុះឈ្មោះវារួចរាល់អស់ហើយហើយការចូលតាម app នេះគឺយើងបានចូលហើយប៉ុន្តែទឹកប្រាក់របស់យើងនឹងគឺនៅ$0 នៅឡើយទេបាទអញ្ចឹងបើសិនជាបងប្អូនអរគ្នាចង់ឃើញទឹកប្រាក់នេះ$5ឡើងវិញគឺបងប្អូនអរគ្នាត្រូវធ្វើការបំពេញនៅ email ដែលយើងបានធ្វើការចុះឈ្មោះមុនហ្នឹងណាយើងត្រូវធ្វើការបំពេញវាឡើងវិញសិនអូខេអញ្ចឹងយើងចុចលើពាក្យថានេះមកបាទ sign up នេះមកបាទបន្ទាប់ពីចុចលើពាក្យ sign up បងប្អូនអរគ្នាចុចលើពាក្យថា log in នៅខាងក្រោមនេះបាទព្រោះអីយើងបានធ្វើការចុះឈ្មោះរួចរាល់អស់ហើយអញ្ចឹងយើងចុចលើពាក្យ log in វិញអូខេអញ្ចឹងបន្ទាប់មកបងប្អូនអរគ្នាត្រូវធ្វើការបំពេញ email ហើយនឹង password នៅខាងក្រោមនេះបាទ email និង password ដែលយើងបានធ្វើការចុះឈ្មោះមុននឹងបាទឥឡូវខ្ញុំនឹងធ្វើការបំពេញ email និង password បន្តិចសិនបងប្អូនអរគ្នាបាទបន្ទាប់ពីបងប្អូនទាំងអស់គ្នាធ្វើការបំពេញបាទវារួចរាល់អស់ហើយអញ្ចឹងយើងចុចលើពាក្យថា log in មកបាទយើងចុចលើហ្នឹងបាទអញ្ចឹងធ្វើការរងចាំបងប្អូនអរគ្នាបាទអូខេឥឡូវយើងជិតរួចរាល់អស់ហើយអូខេអញ្ចឹងយើងចុចនេះមកដើម្បីគ្រីសវាបាទបន្ទាប់មកយើងចុចលើពាក្យ OK បាទអូខេនេះបងប្អូនអរគ្នាគឺយើងទទួលបានទឹកប្រាក់$5ភ្លាមតែម្ដងហើយនេះគឺជាកន្លែងដែលយើងទទួលជាភាគរយណាបាទគឺយើងទទួលបាន25%ឯងបាទនៅពេលដែលវាគ្រប់100%គឺយើងនឹងអាចធ្វើការដកទឹកប្រាក់បានជាមួយនឹង app មួយនេះបាទគឺនិយាយទៅគឺវាបានទឹកប្រាក់$20ណាបាទ$20អូខេអញ្ចឹងបងប្អូនគ្នាបាទសម្រាប់ត្រង់ចំណុចនេះកន្លែងដែលយើងបើកអ៊ីនធឺណិតគឺវាបើកនៅត្រនេះគឺវានឹងឃើញចំនួនលុយនៅត្រង់ចំណុចនេះអញ្ចឹងរយៈពេល24ម៉ោងអញ្ចឹងនៅពេលដែលម៉ោង7ព្រឹកគឺវានឹងបាត់លុយត្រង់ចំណុចនេះហើយម៉ោង7ព្រឹកអីណាបាទហើយលុយគឺវានឹងឡើងមកប្រហែលជាខ្ទង់ម៉ោង10ទៅម៉ោង11គឺឡើងនៅត្រង់ចំណុចនេះវិញហើយបាទត្រង់ចំណុចនេះអូខេអញ្ចឹងបងប្អូនគ្នាយើងអាចធ្វើការ scroll ឡើងមកលើតិចមកបាទ scroll ឡើងមកលើហើយបងប្អូនគ្នានឹងអាចរកលេខកូដរបស់យើងខ្លួនឯងណាបាទលេខកូដអ្នកណែនាំហ្នឹងគឺយើងចូលទៅណែនាំរបស់គេផ្សេងទី1គឺបងប្អូនគ្នាអាចធ្វើការ copy បាទ copy ត្រង់ចំណុចនេះចំណុចហ្នឹង copy ហើយបងប្អូនគ្នាអាចយកទៅបាទ send ទៅឲ្យមិត្តភ័ក្តិយើងទៅតាមរយៈ Messenger អីហ្នឹងបាទឲ្យគេធ្វើការចុះឈ្មោះហើយឲ្យគេបំពេញនៅលេខកូដរបស់យើងបាទគឺលេខកូដអ្នកណែនាំអញ្ចឹងបងប្អូនខ្លះគឺគាត់មិនទាន់ចេះរកលេខកូដអ្នកណែនាំទេអញ្ចឹងនេះលេខកូដអ្នកណែនាំគឺនៅត្រង់ចំណុចហ្នឹងតែម្ដងបាទយើងទាញមកអញ្ចឹងមកបងប្អូនអរគ្នានឹងឃើញបាទនេះដែលមានសញ្ញាចែកដែលគេហៅថា underscore ណាបាទនេះឃើញទេបាទគឺលេខកូដហ្នឹងហើយបាទគឺលេខកូដនៅត្រង់ចំណុចនេះកតុយប្រហែលហ្នឹងអូខេអញ្ចឹងបងប្អូនអរគ្នាយើងអាចឲ្យគេបំពេញលេខកូដរបស់យើងមកអូខេអញ្ចឹងត្រង់ចំណុចនេះដូចជាអស់ហើយបាទអញ្ចឹងយើងចូលមកកន្លែងពាក្យ more នេះវិញមកបាទចុចពាក្យ more បាទធ្វើការរងចាំបងប្អូនអរគ្នាបាទនេះបងប្អូនអរគ្នាបាទហើយនេះគឺចំនួនទឹកប្រាក់ដែលយើងនឹងគឺវានឹងលោតមកត្រង់ចំណុចនេះហើយបាទនេះចំនួនទឹកប្រាក់របស់យើងបាទគឺវានឹងលោតមកត្រង់ចំណុចនេះបាទគឺរហូតដល់$20អញ្ចឹងនៅពេលដែលវាគ្រប់ចំនួន$20ហើយអញ្ចឹងត្រង់ចំណុចនេះបាទ pay out ហ្នឹងគឺវានឹងលោតទៅជាពណ៌ Q ហើយពណ៌ Q គឺយើងអាចធ្វើការដកបានហើយប៉ុន្តែក្នុងការដកនេះខ្ញុំនឹងធ្វើវីដេអូដើម្បីបង្ហាញទៅកាន់បងប្អូនអរគ្នាក្នុងពេលឆាប់នេះតែម្ដងបាទគឺខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការដកលុយជាមួយនឹង app Honeygain នេះណាអូខេអញ្ចឹងបងប្អូនអរគ្នាប្រហែលជាយល់ពីអ្វីដែលខ្ញុំបានធ្វើការបង្ហាញនេះហើយបាទហើយត្រង់ចំណុចអស់នេះខ្ញុំដូចជាអត់មានអីត្រូវបញ្យល់ទៅកាន់បងប្អូនអរគ្នាទេបាទហើយមើលទៅអត់មានអីត្រូវបង្ហាញទៀតតែម្ដងអូខេអញ្ចឹងបងប្អូនអរគ្នាបាទសម្រាប់នៅត្រង់ចំណុចនេះវិញគឺនៅពេលដែលវាចែកឃើញបងប្អូនគ្នាប្រហែលជាឃើញហ៎បាទនៅពេលដែលខ្មុំនឹងបាទគឺវាដាក់សម្បុកណាដាក់ទឹកណានៅពេលដែលពេញនេះមកគឺវានឹងលោតចំនួនទឹកប្រាក់មកខាងក្រោមម្ដងហើយបាទគឺវាលោតតាមទំហំអូខេអញ្ចឹងបងប្អូនអរគ្នាបាទសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះតែម្ដងបាទសម្រាប់វីដេអូក្រោយខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនអរគ្នាបន្តទៀតពីរបៀបនៃការដកលុយជាមួយនឹង app Honeygain មួយនេះអូខេ